bon da pista, comrop coop murai tangai, or two june sub kanya camera striper. Young chum tang ochni, trachia meta by da, prom tang bong on nung moik moi, ban mul matechnicha ike chan, parrot fur piti bon da pista, nung comrop coop murai tangai, dumbai or two june sub kanya camera striper. Mean get your song corrup on churn, some dank, ike a dom, lok ochnia, lok chum teal. លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យនេះឲ្យបានច្រើនកកកនិងអនុមោទនាយកផល្លានិសង្ឃទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យនៅថ្ងៃសៅរ៍ 1 កើតខែពិសាខឆ្នាំកុលឯកសៈពុទ្ធសករាជ 2965 វេលាម៉ោង 2 រសៀលធ្វើបុណ្យនមស្ការព្រះរតនត្រ័យនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តវេលាម៉ោង 3 រសៀលទទួលបដិសណ្ឋារកិច្ចភ្ញៀវកិត្តិយសនិងពិសាភោជនីអាហារវេលាម៉ោង 6 ល្ងាចនិមន្តព្រះគ្រូសាទ្យមនីបតោជាសុមាលីសំដាយធម្មទេសនាលោះព្រឹកឡើងថ្ងៃអាទិត្យ 2 កើតខែពិសាខត្រូវនឹងថ្ងៃទី 5 ខែឆ្នាំដដែលវេលាម៉ោង 7ព្រឹក ប្រគេនជាគូដល់ព្រះសង្ឃចំនួន80អង្គវេលាម៉ោង 10ព្រឹកវេភត្តហាប្រគេនដល់ព្រះសង្ឃ80អង្គនិងដាឆ្លងជាកិច្ចបង្ហើយបុណ្យកម្មវិធីបុណ្យនេះប្រារព្ធធ្វើឡើងនៅគេហដ្ឋានឧបាសកថុចស៊ីធននិងឧបាសិកាសំរៀបនៅភូមិតាម៉ូតខុំកោស្រុកព្រៃឈរខេត្តកំពង់ចាមអ្នកផ្ដើមបុណ្យ 1 ឧបាសកថុចស៊ីធននិងឧបាសិកាសំរៀបត្រូវជាមេដាបៃដានដីសព 2 អ្នកស្រីខេមរៈចន្ទធា និងលោកសូឈុននីព្រមទាំងបុត 3 ឯកឧត្តមខេមរៈភិរុននិងលោកចំទាវចៅសុខារីព្រមទាំងបុត 4 លោកអនុសនីឯកខេមរៈប៊ុនធននិងអ្នកស្រីងឹមលក្ខណាព្រមទាំងបុត 5 លោកខេមរៈសេរីមុននិងអ្នកស្រីកុយផល្លីព្រមទាំងបុត 6 អ្នកស្រីខេមរៈស្រីពេជ្រនិងលោកទឹកពៅពិសាលព្រមទាំងបុត